ប៉ុន្តែរឿងដែលជាបញ្ហាចម្បងប្រជាជនបារម្ភនោះគឺរឿងធ្វើអាជីវកម្មតាក់ស៊ីក្រុមហ៊ុនដែលចុះបញ្ជីការគ្មានសិទ្ធិធ្វើអាជីវកម្មនេះទេបើគ្មានអាជ្ញាប័ណ្ណពីរាជរដ្ឋាភិបាលឲ្យអ្នកឯងបើកក្រុមហ៊ុនតាក់ស៊ីទៅឆែកឡើងវិញឲ្យលោកធ្វើចេះអត់មានក្រុមហ៊ុននេះអត់មានសុំអាជ្ញាប័ណ្ណតាក់ស៊ីឬរដ្ឋាភិបាលឲ្យអាជ្ញាប័ណ្ណតាក់ស៊ីទេហើយកម្ពុជាក៏មិនទាន់មានតម្រូវការឲ្យក្រុមហ៊ុនបរទេសមកធ្វើការវិនិយោគបើកក្រុមហ៊ុនតាក់ស៊ីអគ្គិសនីដើម្បីធ្វើតាក់ស៊ីអគ្គិសនីនៅកម្ពុជាទេម៉ោងស្មើនេះរដ្ឋាភិបាលអាណត្តិទី7គឺត្រូវតែយកចិត្តទុកដាក់នៅក្នុងការជួយបងប្អូនប្រកបរបររថម៉ូតូឌុបរថកង់3នៅក្រៅប្រព័ន្ធនេះឲ្យបានល្អនេះជាគោលដៅរបស់យើង